ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយទៀតគឺឆាខ្ញីអន្ទង់តើបងប្អូនទាំងអស់គ្នាទៅធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាយើងមានខ្ញីដែលហាន់រួចហើយលាងទឹកស្អាតស្លឹកខ្ទឹមយើងហាន់ល្អិតៗខ្ទឹមសយើងច្រៀមឲ្យម៉ត់ចំណែកអន្ទង់វិញយើងហាន់កង់រាងស្ដើងបន្តិចដើម្បីឲ្យវាឆាប់ឆ្អិនមុនទៅឆាអន្ទង់យើងបំពងខ្ញីសិនខ្ទះដាក់ក្តៅសិនបន្ទាប់មកយើងដាក់ខ្ញីដែលយើងហាន់រួចនិងលាងទឹកស្អាតនឹងដើម្បីឲ្យវាស្ងួតទឹកយើងឆាត្រឡប់វាមួយសន្ទុះសិនទៅនៅពេលដែលខ្ញីយើងរាងស្ងួតទឹកហើយបន្ទាប់មកយើងដាក់ប្រេងឆាហើយបំពងរបស់យើងមិនបាច់បំពងរហូតដល់ស្រួយឬមួយក្រហមខ្លាំងពេកទេបងប្អូនគ្រាន់តែរាងស្ពណ៌តិចបានហើយបងប្អូនណាដែលអត់ចូលចិត្តបំពងខ្ញីអញ្ចឹងបងប្អូនអាចដាក់ខ្ញីស្រស់ចូលទៅក៏បានដែរអត់បញ្ហាអ្វីទេព្រោះនេះនាងខ្ញុំចូលចិត្តញ៉ាំអញ្ចឹងក៏ធ្វើអញ្ចឹងទៅខ្ញីរបស់យើងក្រៀមបានប៉ុណ្ណឹងហើយបន្ទាប់មកយើងស្រង់ទុកចានមួយទៅចំពោះប្រេងឆាដែលនៅសល់ពីបំពងខ្ញីយើងមិនបាច់យកទៅណាទេយើងយកទៅបំពងខ្ទឹមសរបស់យើងខ្ទឹមសយើងបំពងឲ្យឈ្ងុយទៅចំពោះភ្លើងយើងកុំបើកខ្លាំងពេកបើកល្មមបានហើយឥឡូវខ្ទឹមបំពងរបស់យើងឈ្ងុយហើយយើងយកអន្ទង់ដែលយើងហាន់កង់ហ្នឹងដាក់ចូលមកហើយយើងឆាអន្ទង់ហ្នឹងមួយសន្ទុះសិនទៅចំពោះអន្ទង់នេះអន្ទង់ស្រែយើងបងប្អូននាងខ្ញុំអត់បានទិញគេទេឪពុករបស់នាងខ្ញុំហ្នឹងគាត់ដាក់ទ្រូបានធំទៀតណាចំពោះឆាអន្ទង់នាងខ្ញុំអត់ចេះញ៉ាំទេតែនាងខ្ញុំចេះធ្វើហើយក៏ខ្លាចអន្ទង់ដែរអ្នកម្ដាយគាត់កាត់ឲ្យហ្នឹងចុងភៅនេះញ៉ាំរើសហាអន្ទង់ពោះគឺអត់ចេះញ៉ាំទេសំបីត្រីខ្ជឹងក៏អត់ចេះញ៉ាំដែរអន្ទង់របស់យើងឆាឆ្អិនបានប៉ុណ្ណឹងហើយបន្ទាប់មកយើងដាក់គ្រឿងដូចជាស្ករសអំបិលរ៉ូឌីឬអំបិលស៊ុបខ្នុរទឹកត្រីប្រេងខ្យងបន្ទាប់ពីដាក់គ្រឿងក្រៅរួចយើងឆាអន្ទង់មួយសន្ទុះទៀតទៅដើម្បីឲ្យអន្ទង់ចូលជាតិជាមួយគ្រឿងយើងបានល្អហើយវាឆាប់ឆ្អិនឥឡូវឆាអន្ទង់យើងឆ្អិនហើយបន្ទាប់មកយើងយកខ្ញីដែលយើងហាន់ហើយលាងទឹកស្អាតដាក់ចូលមកហើយយើងត្រឡប់ពី3ត្រឡប់ទៅដើម្បីឲ្យខ្ញីនិងឆាអន្ទង់យើងនឹងចាប់ជាតិគ្នាបានល្អនៅពេលដាក់ខ្ញីរួចហ្នឹងបងប្អូនមិនបាច់ចាំឆាយូរពេកទេព្រោះសាច់អន្ទង់យើងឆ្អិនហើយខ្ញីយើងក៏បានបំពងរួចម្សៅដែរឥឡូវឆារបស់យើងឆ្អិនហើយយើងដួសដាក់ចានហើយរួយស្លឹកខ្ទឹមដែលយើងហាន់រួចហ្នឹងពីលើប៉ណ្ណឹងរួចជាការស្រេចហើយបងប្អូនអត់មានអីពិបាកទេចំពោះបងប្អូនដែលចូលចិត្តហឹរខ្លាំងបងប្អូនអាចថែមម្ទេសទៀតបានតែផ្ទះនាងខ្ញុំចូលចិត្តហឹរតិចប៉ុណ្ណឹងបានហើយនៅពេលនេះវីដេអូរបស់យើងដល់ទីបញ្ចប់ហើយជាចុងក្រោយនាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលមានតម្លៃទស្សនាវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់នាងខ្ញុំសង្ឃឹមថាបងប្អូនបន្តការគាំទ្រនាងខ្ញុំតទៅមុខទៀតអរគុណច្រើនជម្រាបលាបាយបាយជួបគ្នានៅវីដេអូ